សំដីជាទ្រួមប្ររួមមិនអងតែបើប្រើទងនឹមកើតហិង្សានាំឲ្យគុំគួនជុំក្នុងចិន្តាឲ្យហ៊ានប្រហាប្រាថ្នាធ្វើឃាតបើប្រើត្រឹមត្រូវត្រង់តាមព្រះធូនំជុំផលល្អបវរឥតឃ្លាតសំដីកើតជួងព្រោះមានមិត្តញៀនសំដីសជាតិមីហៀតសពូជសំដីល្អជាពុទ្ធាល្អគប់សំដីឥតភពបងទ្រាំខានខូចសំដីមានន័យបីឆ្ងាយរំជួយសំដីឥតខូចប្រយោជន៍គង់មានសំដីគួគំជប់ព្រំវិហារព្រមដោយសទ្ធាបូជាសិលទានសំដីជាធូអរងផ្ទឹមគ្មានប្រាប់ផ្លូវនិមពៀនធម្មយានបរិយាយ។